អ្នកបាទ សិតតែមានបុណ្យបាទរៀងរៀងខ្លួន ការលះបង់ទៅដោយបញ្ញាយើងរៀងរៀងខ្លួនទាំងអស់គ្នាទៅណា ទាំងអស់គ្នាបាទ រកទទួលទានចេះតែមានចេះតែបាន តើការវាគុំតិចនិយមទាំងអស់គ្នាក្នុងពិធីបុណ្យចូលឆ្នាំថ្មីនេះ សូមឲ្យសុខអ្នកទុកអ្នកសោកអ្នករីភ័យគ្នាទាំងទីនេះ និងបងបែចាប់អារម្មណ៍ และតែជាកង់គឺវត្ថុដែលខ្ញុំចូលផង មានអ្វីផងមកបានឡើយ កាត់ត្រូវទាំង10ពីមានចិត្តផងហើយ ប្រែឡាយជាប្រហើយជាកល្យាន បាទ ខ្ញុំបងសូមអនុមោទនាពិធីតាបាទប្រគេនប្រសងក្នុងវត្តដើមពោធិនេះ សូមឲ្យពុទ្ធបរិស័ទក្នុងឆ្នាំថ្មី សូមឲ្យមានសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នា សូមអនុមោទនាបាទ ឃើញថា ចូលចាទេចូលចា ពុទ្ធបរិស័ទត្រៀមមកហើយដែរណា ខ្លះក៏ធោនៅខាងមុខ បានយ៉ាងឯកដៃដៃ ទោះបីជាក្តៅក្តីយ៉ាងណានោះ ក៏ពុទ្ធបរិស័ទយើងនៅត្រង់បានត្រង់ ដើម្បីបំពេញបុណ្យ ដើម្បីបំពេញសរសើរក្នុងពិធីចូលឆ្នាំថ្មីប្រពៃណីជាតិនេះណា បាទ ជឿថាផ្លេចនៃពុទ្ធបរិស័ទណា បាទ ពុទ្ធបរិស័ទណា ដែលជាក្នុងពុទ្ធសាសនា ព្រះអង្គសម្ដែងមកថា សាសនារបស់ព្រះសមណៈគោតមបរមគ្រូជាអង្គម្ចាស់នៃយើង ដែលអាចគ្រប់5វត្តប្រវត្តិទៅបាននោះ អាស្រ័យពុទ្ធបរិស័ទទាំង4ពួកណា ទាំង4ពួកឬក៏4ជំពូក បាទ ទី1គឺភិក្ខុភិក្ខុនី ឧបាសកឧបាសិកា ប៉ុន្តែសម័យព្រះមានភិក្ខុនី នៅបច្ចុប្បន្ននេះមិនមានទេ មានតែភិក្ខុហើយសាមណេរ បាទ ដែលជាអ្នកទ្រទ្រង់ពុទ្ធសាសនា។ ទី2គឺឧបាសកឧបាសិកា គឺពុទ្ធបរិស័ទយើងឯង ដែលយើងថ្វាយខ្លួនចំពោះបាទបរតនត្រ័យ ដល់ជាឧបាសកដល់ជាឧបាសិកាឯងណា ចឹងសូមបាទ សាធុណា សូមជម្រាបសួរដល់ក្នុងគ្រួសារ សូមឲ្យបានសុខបានចម្រើន និងសម្រេចដល់ជីវិត បាទ ជាការលោកពិសាទៅទៅ ហើយសូមឲ្យចម្រើនអស់ចូលឆ្នាំថ្មីនេះ សូមចម្រើនទាំងអស់គ្នា សូមអនុមោទនា បាទ សូមចម្រើន បាទ អរគុណណា បាទ គឺថាក្រុមអត្តមានតំណែងហើយ បាទ ជាមួយជាមួយសបាយ បាទ ក្នុងការបំពេញបទនេះ បាទ សូមសម្បាទសូមអរគុណណា ពុទ្ធបរិស័ទអស់គ្នា នេះអត់ដល់ឲ្យទៅ អរគុណទាំងឡាយណា ក៏បាត់អង្គពពុទ្ធទេវតាទាំងឡាយ បាទ ទូទាំងពុទ្ធតែតែប្រតិពីពុទ្ធសមុទ្រមហេបវ័នយន់ឯពពៀនយាថាសបោះជ្រុំតគុហេប្រាប្រសាជាមេទុខបតិកិកាយ បងបទេវតាទាំងអរតាមហាភិបាទ សូមឲ្យជួយជួយដល់ពុទ្ធបរិស័ទយើងទាំងអស់ បាទ អ្នកមានសង្ឃ បាទ បានសុខ សូមឲ្យបានទាំងអស់គ្នា សូមអនុមោទនាពិធីរាប់បានប្រទានបានជាប់អរគុណ ចាំនេះប្រទេសធម្មតាហ្មងគួរមកញ៉ាំទុកតាកាត់តាកាត់តាកាត់មួយ មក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  មិនថាគឺខាងហើយជាតែយើងតាមមួយទៅហើយមុខញ៉ាហ្នឹងញ៉ា ហើយមកខ្ញុំទៀតឯងបានហើយមួយទៀតណា តោពោធិយាមលៃតាចានាមតនោអេវាងវាងទីនោឡែអបរាជកំបាឡៃទេអបរាជណាពោធិ យាតាចតតាបឋនោកមតោពុយាខាប្រាំចារិតុពុជាគណាចាយតាមាំព្រះកតាបជាកណាលោកាមាបនិតិបពុយាកណាបនិតិចាវាទេព្រះពុទ្ធទេពុទ្ធទេខ្មែរចូលមានដល់នេះបាបា មួយមួយ បងចេះណា ចូលសម្រាប់ក្នុងពុទ្ធសាសនាគឺកុំឲ្យយើងរត់ឲ្យបាននៅសេចក្តីសុខគ្រប់គ្នា យកយកអេនេះនេះអើយយក ចៃមកដែរអានេះខុតមកខុតមក។